Để nó nó ta, để mà khi nó sly nó nó ta, nó chưa. Ờ. Lấy cái sao? បងបងញ៉ាត់មេវារត់មកខាំគាត់ទេបានតែមើលមកគេទេមើលតបអាយសក់ជុំជុំមើលសក់ហើយអត់មានទេតាពីអូតែមកមើលទេតែតែមកមើលទេឃើញនៅចំណេះមេនោះទេវាផ្ុំមកវាវាដរិចចូលក្នុងអាឆ្នេរបងខ្ញុំនោះគឺបីមិនមើលទៀតអីបូរីសមរ៉ាំងស្អីណាបូរីសណាស់ណាសម្រាប់មួយទីនេះគឺវាមិនមែនទេអើយអរគុណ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